មានកល្យាណោនឹងនឹងរហូតទៅដល់នឹងកាយស័កជាដើមទៅណាសូមរតនានិមន្តមកសូមនេះណាសាធុទានណាអរគុណច្រើនចំពោះបុគ្គលម្ចាស់កល្យាណធម៌ណាកល្យាណធម៌មកជូនមកណាច់អញ្ចឹងធម្មបាឡោអូធម្មបាឡោហ្នឹងហើយសូមអភ័យទោសញាតិញោមហ្នឹងហើយសំដែងជាមួយគ្នាយូរហើយនៅតែភ្លេចឈ្មោះហ្នឹងហើយភ្លេចហើយថានាមបញ្ញត្តិហ្នឹងហើយធម្មបាឡោញាតិញោមធម្មបាឡោជូនមកណាច់ច្រឡំកល្យាណោអញ្ចឹងធម្មបាឡោជូនមកណាច់ណាដែលព្រះអង្គបានបកស្រាយចំពោះហើយថាអានិសង្សនៃដែលញាតិញោមប្រព្រឹត្តនៅសុចរិតហ្នឹងគឺមាន5ហ្នឹងឯងបើហ្នឹងហើយដែលហៅថាអ្នកប្រព្រឹត្តនៅសុចរិតធម៌រមែងបាននៅអានិសង្ស5យ៉ាងហ្នឹងហើយទាំង5យ៉ាងនេះប្រគុណម្ចាស់បានបកស្រាយបានពីចំណុចហើយញាតិញោមហ្នឹងហើយហើយនៅ3ចំណុចទៀតហ្នឹងគឺខ្ញុំបកណាអាត្មាពិភពវិរិយៈធម្មោបើសួតហ្នឹងអ្នកបើហើយហ្នឹងហើយបាត់គូតហ្នឹងហើយព្រោះព្រះអង្គអ្នកបើក្បាលកម្មវិធីអាត្មាអ្នកបាត់ហ្នឹងហើយព្រោះអីថ្ងៃនេះឃើញថាវាក្មិនដូចជាការសម្ដែងខ្ញុំបកណាអាត្មាភាពគុណម្ចាស់បាងគុណម្ចាស់ជួនបណ្ដាច់តែ3ព្រះអង្គទេថ្ងៃណាំងញាតិញោមហ្នឹងហើយអញ្ចឹងគុណម្ចាស់លន់ប៉ាងលោកខាងកាន់ខាងវេរតាបានមកសម្ដែងបានជួយសម្ដែងទេហ្នឹងហើយសម្ដែងតែអាត្មាភាពហ្នឹងហើយព្រមទាំងគុណម្ចាស់ពីអង្គប្រគុណម្ចាស់ជួនបណ្ដាច់ហ្នឹងទេហើយអញ្ចឹងមុននឹងអាត្មាភាពសម្ដែងអាត្មាភាពក៏សូមនមស្ការពុទ្ធសាសីឡានសុមនោដែលព្រះអង្គជាអគ្គនាយកវិទ្យុបោះមេត្រីដែលផ្សាយចេញពីបោះមេត្រី SM 107.3 នេះដោយសេចក្តីគោរពនិងសេចក្តីរាប់អានពីអង្គខ្ញុំបកណាអាត្មាមួយអន្លើទៀតនោះអាត្មាភាពក៏សូមធ្វើការចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទហ្នឹងហើយក្មេងចាស់ប្រុសស្រីលោកតាលោកយាយកុមារាកុមារីស្រីប្រុសទាំងអស់ហើយកំពុងតែតាមដានស្ដាប់ហ្នឹងហើយនៅតាមប៉ុស្តិ៍វិទ្យុហ្នឹងហើយដែលផ្សាយតាមរលកធាតុអាកាស 107.3 នេះដោយសេចក្តីរាប់អានពីអង្គខ្ញុំបកណ្ណាអាត្មាភាពពីអតិធម្មោបើសួតផងដែរដូច្នេះសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទតែងតែបានតាមដានស្ដាប់នៅហៅថាកម្មវិធីរបស់ខ្ញុំបកណ្ណាអាត្មាភាពព្រមទាំងប្រគុណម្ចាស់លន់ប៉ាគុណម្ចាស់ជួនណាត់គុណម្ចាស់វ័នសំណាងអីញាតិញោមតែងតែតាមដានស្ដាប់ហើយញាតិញោមហ្នឹងហើយតែងតាមដានស្ដាប់ជារៀងរាល់ថ្ងៃហើយហ្នឹងហើយហើយតួនាទីក៏ដូចជាអង្គអ្នកសំដែងហ្នឹងគឺមាន4ព្រះអង្គហ្នឹងហ្នឹងហើយហើយប្រាប់ញាតិញោមមួយទៀតព្រះអង្គដែលជាប្រធានកម្មវិធីកាលមុននោះព្រះអង្គហិសុមនីនោះគឺលោកឈប់ហើយហ្នឹងហើយអញ្ចឹងមកក្រោយនេះតែ4ព្រះអង្គទេតែអាត្មាភាពភិក្ខុវិរិយៈធម្មពលសួតព្រះអង្គលន់ប៉ាងព្រះអង្គជូនព្រះអង្គសំណាងប៉ុន្តែពេលដែលសម្ដែងចប់ចាក់ក្បាលកម្មវិធីហ្នឹងញាតិញោមមួយចំនួនទៅគាត់ឆ្ងល់ថាអត់លើឈ្មោះអីគុណទេហ្នឹងហើយតាមពិតអាត្មាអត់ទាន់បានរីខតសម្លេងចាក់ដាក់ចូលក្បាលញាតិញោមហ្នឹងហើយអត់ទាន់បានរីខតសម្លេងអាឡ័យតែរវល់ចេះចោះចេះចោះអីចឹងទៅអត់ទាន់បានឲ្យប្រគុណម្ចាស់ចាត់ចែងរឿងហ្នឹងហ្នឹងហើយអាឡ័យតែប្រចាំគ្នាចេះចោះចេះចោះអីចឹងចឹងទៅអាចភ្លេចហ្នឹងហើយអញ្ចឹងអត់អីទេមិនយូរទេញាតិញោមហ្នឹងហើយនឹងបានដាក់ក្បាលតាមវិធីនទីព្រះអង្គត្រូវសម្ដែងប្រមាណនឹងដាក់ឲ្យត្រូវវិញទាំងអស់ហ្នឹងហើយតែព្រះអង្គមានវត្តមានមកសម្ដែងមកអីហ្នឹងហ្នឹងហើយឲ្យត្រូវវិញហ
យតាមពិតទៅឈ្មោះដែលសំដែងនេះគឺបាត់ឈ្មោះតែអាត្មាភាពនោះទេញាតិញោមហើយញាតិញោមស្គាល់អាត្មានិយាយរៀងរាល់ថ្ងៃហើយនោះហ្នឹងហើយវិខោវិរិយៈធម្មបើសួតហ្នឹងហើយគង់នៅវត្តឋានកូនលេខ1ហ្នឹងញាតិញោមស្គាល់ហើយព្រោះអាត្មាធ្លាប់ធ្វើបុណ្យបកាម្ដងហើយហ្នឹងហើយអញ្ចឹងញាតិញោមដែរហើយអាត្មាហើយជាគាត់ស្គាល់ហើយជាពិសេសញាតិញោមដែលនៅទីក្រុងភ្នំពេញអីជាដើមបើញាតិញោមមានបំណងចង់ជួយនឹងការផ្សព្វផ្សាយនៃបព្វវិសុទ្ធដែលអាត្មាបានផ្សព្វផ្សាយនេះញោមអាចមកក៏បានដែរហ្នឹងមកថាក៏បានដែរនៅវត្តឋានកូនលេខ1ហ្នឹងញាតិញោមហ្នឹងហើយហើយពំនោះសោតទេបើញាតិញោមមានចម្ងល់នឹងបញ្ហាកម្មអ្វីមួយផ្សេងផ្សេងដែលញាតិញោមចង់ហៅថាខ្ញុំប្រកាសណាទេមកចង់មានការឬក៏មានចម្ងល់ឬមួយក៏បានដឹកគុណអីចង់សុំលេខអាត្មាអីមានអត់អីទេញាតិញោមហ្នឹងហើយគឺអាត្មាប្រាសាខានហ្នឹងហើយគឺ011 22 54 61ហ្នឹងហើយម្ដងទៀត011 22 54 61ហ្នឹងហើយនឹងលេខអាត្មាកាន់ផ្ទាល់នឹងសាខានហ្នឹងញោមអាចខលមកគ្រប់ពេលវេលាបានប៉ុន្តែបើខលមកអាត្មាខលមកមួយដងហើយអាត្មាមិនលើកញោមបាច់ខលមកទៀតទេហ្នឹងហើយព្រោះអាត្មាកាលណាបើអាត្មារវល់គឺអាត្មាលើកទូរស័ព្ទនៅទីដែលអាត្មារួចរវល់អាត្មានឹងខលទៅវិញញាតិញោមហ្នឹងហើយហើយដូច្នេះញាតិញោមបានតាមដានស្ដាប់ពីម្សិលមិញហើយដែរហ្នឹងហើយដែលអាត្មាភាពវិខោវិរិយធម្មបើសួតហ្នឹងនឹងគុណចាស់ជួនបំណុចគុណចាស់សំណាងបានបកស្រាយពីការប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហ្នឹងដែលគាត់ឈ្មោះថាប្រព្រឹត្តល្អដោយសច្ចរិតហ្នឹងហើយការប្រព្រឹត្តល្អដោយសច្ចរិតមានផ្លូវ3ហ្នឹងគឺផ្លូវកាយផ្លូវវាចាហ្នឹងបានបកស្រាយចែកជួនញាតិញោមអាចកាយយ៉ាងម៉េចស្អាតចិត្តយ៉ាងម៉េចស្អាតវាចាយ៉ាងម៉េចហ្នឹងគឺអាត្មាបានបកស្រាយប្រាប់ញាតិញោមអស់ហើយហ្នឹងហើយហើយថ្ងៃនេះគឺចូលនិយាយពីអានិសង្ខម្ដងញាតិញោមហ្នឹងហើយអានិសង្ខនៃការប្រព្រឹត្តសុចរិតហ្នឹងហើយពួកអីមិនថាតែញាតិញោមពុទ្ធបរិស័ទនៅទីក្រុងភ្នំពេញក្ដីមិនថាញាតិញោមពុទ្ធបរិស័ទនៅតាមបណ្ដាខេត្តដូចជាខេត្តតាកែវខេត្តកណ្ដាលព្រៃវែងញាតិញោមធ្វើបុណ្យធ្វើទានពួកអីបាទញោមធ្វើពិតជាចង់បាននៅអានិសង្ខបុណ្យហ្នឹងហើយគេថាយើងដាំដើមឈើឬក៏ដើមស្វាយអីចឹងពោះយើងចង់ផ្លែស្វាយហ្នឹងភោគផលផ្លែស្វាយយើងមកបរិភោគយើងដាំដើមដូងព្រោះយើងចង់តែបានផ្លែដូងបើយើងមិនចង់បានផ្លែយើងមិនដាំនោះទេយ៉ាងណាមិញញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យក៏ពិតជាចង់បានបុណ្យដែរតែបើញោមធ្វើបុណ្យហើយមិនចង់បានបុណ្យចង់បានអីណាហ្នឹងហើយធ្វើបុណ្យគឺចង់បានហ្នឹងហើយយ៉ាងណាមិញនៅក្នុងនៃសេចក្តីដែលអាត្មាភាពបកស្រាយអំពីអានិសង្ខសុចរិតនេះក៏ចឹងដែរមានញាតិញោមខ្លះទៅថាខ្ញុំកណ្ណាមិននៅកាយសុចរិតវិច័យសុចរិតមនោសុចរិតបានស្អាតល្អហើយដឹកគុណហ្នឹងហើយក៏ប៉ុន្តែមិនដឹងថាបានបន់បានអានិសង្ខយ៉ាងម៉េចនោះទេអញ្ចឹងគាត់ចង់ដឹងពីអានិសង្ខយ៉ាងដែរញាតិញោមហ្នឹងហើយគឺអានិសង្ខអានិសង្ខហ្នឹងបើយើងនិយាយឲ្យស្រួលស្ដាប់ទៅមានន័យថាផលឬមួយក៏ផ្លែបកាដែលហុចមកឲ្យយើងណាញាតិញោមហ្នឹងហើយផលឬក៏ផ្លែបកាដែលហុចមករកយើងមកឲ្យយើងវិញហ្នឹងហើយហើយពេលដែលយើងកំពុងតែធ្វើពេលតែប្រព្រឹត្តហ្នឹងអាហ្នឹងលោកឲ្យឈ្មោះថាហេតុហ្នឹងហើយដើមហេតុហើយដល់ពេលយើងធ្វើយើងប្រព្រឹត្តរួចហើយវារមែងបាននៅផលមកវិញហ្នឹងហើយផលឬក៏លទ្ធផលឬក៏ផ្លែបកាបានហុចផលមកឲ្យយើងវិញហ្នឹងពេលជាញាតិញោមពុទ្ធបរិស័ទពិសាបាយពេលដែលយើងកំពុងតែពិសាបាយពេលដែលយើងកំពុងតែញ៉ាំបាយស៊ូថាតើញាតិញោមឆ្អែតនៅហ្នឹងឆ្អែតទេកំពុងតែញ៉ាំកំពុងអីគេស៊ូថាមិនឆ្អែតនៅអត់ទាន់ដឹងថាឆ្អែតឬ
យើងចែកយើងកំពុងតែញ៉ាំកំពុងតែបរិភោគក៏ប៉ុន្តែពេលដែលយើងបរិភោគឆ្អែតហើយនោះបានយើងឈប់ហ្នឹងហើយអាពេលដែលយើងបរិភោគឆ្អែតហើយយើងឈប់ហ្នឹងហើយដែលលទ្ធផលដែលបានមកគឺឲ្យយើងឆ្អែតហ្នឹងហ្នឹងហើយគឺហេតុដែលយើងហូបបាយហើយផលវាឲ្យមកវិញគឺការឆ្អែតស្កប់ស្កល់ហើយឲ្យយើងស្រេកឃ្លានអីទៀតហ្នឹងអាហ្នឹងមានន័យអញ្ចឹងអានិសង្ឃឬក៏ផលបានមកវិញញាតិញោមហ្នឹងហើយវាអត់មានអីត្រូវញាតិញោមពិបាកយល់នោះទេហ្នឹងហើយអត់មានអីត្រូវពិបាកយល់ទេស្រួលយល់នោះទេមិនពិបាកនោះទេអញ្ចឹងខ្ញុំបកណាអាត្មាភាពកុំឲ្យមានការវែងឆ្ងាយហ្នឹងហើយហើយឃើញថាម៉ោងគឺបានដល់វាម៉ោងផងហ្នឹងហើយហើយឥឡូវអាត្មាភាពតែរយៈពេល3ចំណុចនេះគឺមកអង្គឯងទៀតហើយញាតិញោមហ្នឹងហើយមុនមិញបានគុណម្ចាស់ជូនបំណាច់ឥឡូវព្រះអង្គលោករវល់លោកតែក្រាយហើយនៅតែអាត្មាម្នាក់ឯងហ្នឹងហើយតែលតោលដូចឥឡូវទីឈ្មោលហ្នឹងញោមហ្នឹងហើយគេសម្រាប់ឈ្មោលគេសម្រាប់អាឈ្មោលនៅមីញីគេសម្រាប់មីញីនៅអាឈ្មោលនៅតែឯងនេះហ្នឹងហើយប៉ុន្តែມັນថ្មីនោះទេញាតិញោមហ្នឹងហើយទោះបីតែឯងក៏ដោយឬក៏2នាក់2អង្គតែសំដែងឲ្យចប់ម៉ោងដល់ម៉ោងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទដែលជាអ្នកជ្រះថ្លានៅក្នុងព្រះពុទ្ធជ្រះថ្លានៅក្នុងព្រះធម៌ជ្រះថ្លានៅក្នុងព្រះសង្ឃព្រមទាំងញាតិញោមពុទ្ធបរិស័ទអ្នកទៅលើព្រះពុទ្ធសាសនានឹងដើរតាមនៅព្រះយុគលបាទរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យរੂចាក់នៅទុកទុកទាំងឡាយទាំងពួងដើម្បីឲ្យដល់នៅឋានបរមសុខពលគឺព្រះនិព្វានហ្នឹងហើយដើម្បីត្រិះរិះពិចារណានិងចម្រើនកានកានៅបញ្ញាកាលណាបើញោមស្ដាប់ទៅញោមយកទៅត្រិះរិះយើងគិតដឹងថាវាត្រូវយ៉ាងម៉េចវាខុសយ៉ាងម៉េចហើយទើបយើងយកមកបដិបត្តិហ្នឹងហើយយើងមកបដិបត្តិហើយដូច្នេះអានិសង្ឃនៃការប្រព្រឹត្តសុចរិតមាន5យ៉ាងគឺប្រគុណម្ចាស់បានបកឲ្យណោះហើយញាតិញោមហ្នឹងហើយទី1នោះហៅថាអត្តាបិអត្តានំអ្នកឧបវៈតតិខ្លួនឯងតេះឌីលខ្លួនឯងមិនបានហ្នឹងហើយព្រះអង្គបានបកស្រាយហើយទី2អនុវច្ចវិញ្ញូបសាសនាការប្រព្រឹត្តដោយល្អដោយសុចរិតហ្នឹងគឺអ្នកប្រាជ្ញរមែងសរសើរហ្នឹងព្រះអង្គបានបកស្រាយហ្មងញាតិញោមហ្នឹងហើយមុនមិញប្រហែលជា5នាទីហ្នឹងគឺព្រះអង្គបកស្រាយហើយហ្នឹងហើយមុនមិញប្រហែលជា5នាទីហ្នឹងគឺបកអាថ្មភាពនឹងបកស្រាយបន្តនៅត្រង់ចាប់ពីចំណុចទី3ទី4និងទី5ហ្នឹងហើយដែលយើងហៅថាអានិសង្ឃសុចរិតអញ្ចឹងអានិសង្ឃសុចរិតនេះត្រង់ចំណុចទី3លោកឲ្យឈ្មោះថាកល្យាណោកត្តិសន្ធោអពុគ្គេចតេកល្យាណោកត្តិសន្ធោអពុគ្គេចតេនឹងមានន័យថាអ្នកប្រព្រឹត្តដោយសុចរិតគឺកាយវាចានឹងចិត្តល្អនឹងគឺរមែងមានកត្តិស័ព្ទនឹងខ្ជោខ្ជាយហ្នឹងហើយអ្នកប្រព្រឹត្តសុចរិតនឹងរមែងមានកេរឈ្មោះនឹងឯងល្បីល្បាញហ្នឹងហើយញាតិញោមជាពុទ្ធបរិស័ទរមែងមានកេរឈ្មោះយ៉ាងម៉េចរមែងមានកេរឈ្មោះខ្ជោខ្ជាយយ៉ាងម៉េចល្មែងមានកេរឈ្មោះល្អយ៉ាងម៉េចណាញាតិញោមល្អយ៉ាងម៉េចទៅជាធម្មតាញាតិញោមមនុស្សយើងកាលណាបើយើងធ្វើនៅអំពើល្អញាតិញោមធ្វើល្អទោះបីបុគ្គលនឹងឯងចូលទៅដល់កន្លែងណាក៏គេសរសើរដែរក៏គេសរសើរគេល្បីឈ្មោះដែរគេថានិយាយបុគ្គលកនេះណាចេះធ្វើបុណ្យធ្វើទានអីណាណាហ្នឹងហើយគាត់ជាសប្បុរសធម៌គាត់ជាជួយអ្នកភូមិផងរបងជាមួយអីមានបុណ្យមានរវល់ទានអីមិនបាត់គាត់ទេគេទៅសារអញ្ចឹងអាហ្នឹងឯងដល់ពេលតែគេទៅសារហ្នឹងឯងគេឈ្មោះរបស់យើងវាល្បីដោយសារអញ្ចឹងញាតិញោមត្រូវចាំបំផុតថា
របស់ដែលក្អូបជាងគេញាតិញោមក្អូបហ្នឹងគឺក្អូបបច្រាស់កចលក្អូបបច្រាស់កចលគឺគេឈ្មោះនឹងឯងហើយស្អុយបច្រាស់កចលក៏គេឈ្មោះនឹងដែរហ្នឹងហើយហើយកាលណាបើមនុស្សយើងចាស់ដឹងទុំដឹងបងដឹងប្អូនដឹងកូនដឹងចៅដឹងមីងដឹងមាណាចេះគោរពរៀមច្បងអីចឹងចេះដឹងច្រើនអីចឹងគេសរសើរគេគោរពហើយគេឈ្មោះរបស់បុគ្គលហ្នឹងទៅណាទៅណីគេរមែងសរសើរហ្នឹងហើយគេរមែងសរសើរហើយលោកជោជ័យគ្រប់កន្លែងទាំងអស់ដល់ពេលអញ្ចឹងគេថាញោមគេថាគេសួរថាតើក្អូបនឹងក្អូបយ៉ាងម៉េចទៅគេឈ្មោះនឹងញាតិញោមគេឈ្មោះរបស់យើងអាចក្អូបបច្រាស់កចលញាតិញោមណាដូចជាទឹកអប់ណាទឹកអប់គ្រឿងលាបគ្រឿងអីនឹងដែលយើងយកមកលាបយកមកប៉ាតខ្លួនដូចជាម្សៅទឹកអប់អីជាដើមលែអីជាដើមអាគ្រឿងរបស់របរទាំងនឹងវាក្អូបមិនបានតែតាមពេលដែលយើងលាបនោះទេហ្នឹងហើយរយៈពេល1ម៉ោង2ម៉ោងអីចឹងទៅហើយក៏វាមិនអាចក្អូបបច្រាស់កចលបានដែរអារឿងរបស់ហ្នឹងគឺក្អូបបានតែមួយផ្លែតនិងក្អូបបានតែមួយឆៅនោះទេមួយជាតិហ្នឹងទេហ្នឹងហើយមួយជាតិម្សៅអីចឹងទេក៏ប៉ុន្តែបើគេឈ្មោះញាតិញោមពុទ្ធបរិស័ទកាលណាបើបុគ្គលនឹងសាងគេឈ្មោះឲ្យល្អណាបុគ្គលនឹងសាងគេឈ្មោះឲ្យប្រសើរបុគ្គលនឹងមានគេឈ្មោះល្បីរន្ទឺនៅក្នុងភូមិគេប្រគល់នឹងញាតិញោមលបីបច្រាស់កចលអត់ដឹងខ្លួនទេណាហ្នឹងហើយមាត់មួយទៅមាត់មួយមាត់មួយទៅមាត់មួយគេនិយាយគេសរសើរណាគេពោលសរសើរថាគេឈ្មោះបកគោនឹងលបីលបាយណាស់ខាងហៅថាចេះជួយគ្នាអីចឹងណាអ្នកបងជាមួយចេះជួយយកអាសាគ្នាចេះចោះអីចឹងតែហើយមួយទៀតគេថាផ្លូវវែងញាតិញោមគឺផ្លូវវែងប៉ុន្តែមាត់មនុស្សវែងជាងផ្លូវទៀតអញ្ចឹងកាលណាបើបកគោសាងតែតែក្តីល្អធ្វើតែគេឈ្មោះរបស់បកគោនឹងលើខ្យល់ខ្ជិលលបីសុសសាយគ្រប់កន្លែងទាំងអស់ហ្នឹងហើយញាតិញោមដូចជាបាទម្ចាស់គ្រូសានទៅជាអីជាដើមញោមវិញដល់ពេលលោកមានគុណធម៌ខ្ពស់ដល់ពេលលោកមានចំណេះចេះដឹងច្រើនជាពុទ្ធបរិស័ទទាំងក្នុងប្រទេសទាំងក្រៅប្រទេសញាតិញោមសួរមើលប៉ុណ្ណាគេមិនស្គាល់គ្រូវជិរបញ្ញោសានទៅជាប៉ុណ្ណាគេមិនស្គាល់ប៉ុណ្ណាក៏គេស្គាល់ដែរញាតិញោមហើយសួរថាគេឈ្មោះរបស់លោកគ្រូលបីប៉ុណ្ណឹងដោយសារអីដោយសារតែលោកគ្រូធ្វើតើលោកគ្រូមានគុណធម៌ឃើញទេមានគុណធម៌ដើរទេសនាបញ្ញោប្រាំបរិស័ទអីចឹងទៅរឿងដែលញាតិញោមបរិស័ទមិនគូធ្វើមិនគូបដិបត្តិគឺព្រះអង្គបានបញ្ជាក់បានប្រាប់អីចឹងហើយសួរមើលមកប្រទេសកម្ពុជាយើងប៉ុណ្ណឹងហ្នឹងហើយម្ចាស់គ្រូវិខោវេរបញ្ញោសានទជាហ្នឹងម្ចាស់គ្រូសានទជាហ្នឹងប៉ុណ្ណាគេមិនស្គាល់មិនសំបីតែស្រុកយើងទេណោះដល់អាមេរិកដល់បារាំងដល់កាណាដាអូស្ត្រាលីក៏គេស្គាល់ព្រះអង្គដែរឃើញទេហើយសួរថាឈ្មោះអង្គបានអញ្ចឹងដោយសារអីដោយសារតែសេចក្តីល្អរបស់ព្រះអង្គដែលព្រះអង្គបានប្រព្រឹត្តនិងមានគុណធម៌ខ្ពស់ខ្ពស់ណាញាតិញោមឃើញទេព្រះអង្គសម្ដែងធម៌គ្រប់កន្លែងឲ្យញាតិញោមស្ដាប់ទៅពេលអញ្ចឹងគេឈ្មោះរបស់យើងក៏ល្បីតាមនឹងដែរល្បីខ្ជិលលោកជាអានហើយទី3នោះញាតិញោមដែលហៅថាកល្យាណោកតិសន្ធោអពុគ្គយតិគឺរមែងមានកតិស័ព្ទមានគេឈ្មោះល្បីល្បាញគ្រប់ទិសទីកន្លែងហើយយ៉ាងណាមិញអាស្អុយបច្រាស់កចលក៏ចឹងដែរគឺស្អុយដោយសារតែរឿងគេឈ្មោះក៏ចឹងដែរនឹងអាហៅថាអាល្អនឹងក៏ល្បីលឿនហើយអាអាក្រក់នឹងក៏ល្បីលឿនដែរញាតិញោមជាពិសេសអារឿងល្អនឹងមិនសូវល្បីលឿនប្រមាណទេប៉ុន្តែបើត្រង់អាចំណុចអាក្រក់នឹងគឺល្បីលឿនណាស់គឺល្បីលឿនមែនតើល្បីលឿនណាស់អារឿងចំណុចអាក្រក់ញាតិញោមប៉ុន្តែបើចំណុចល្អដូចជាមិនសូវប្រមាណទេប៉ុន្តែបើអារឿងអាក្រក់នឹងគឺលឿនដល់មកញាតិញោមមួយផ្លែតនឹងឯស្មៃឥឡូវសម័យ Facebook YouTube អីផងនឹងអូយមិនអាចទេ
ថ្ងៃគួរដល់ផុសចូលនៅក្នុង Facebook ចូល YouTube អីភ្លាមចាំមើលគេ share គេ like អីហ្នឹងរាប់រយរាប់ខែញាតិញោមពុទ្ធបរិស័ទហ្នឹងវាគ្មានតែអីទេញាតិញោមដូចជារឿងវិខុសសង្ឃអីជាដើមកាលពី2ខែមុនអីឆានពោតឆានអីស្ងោអីចឹងញាតិញោមឃើញទេឃើញថាវាយើងគិតថារឿងនេះយើងមិនគូណាយកមក live ជាវីដេអូឬមួយក៏យកមកផុសយកមកកាត់តអីចឹងចឹងពួកអីវាអាប់អោតរបស់យើងញាតិញោមហ្នឹងហើយវាអាប់អោនពុទ្ធសាសនារបស់យើងដឹងអាត្មាទទួលស្គាល់ថាបុគ្គលហ្នឹងខូចហើយអាត្មានិយាយចឹងមិនមែនថាដីគុណហ្នឹងបាក់ពូខាងលោកឆាន់ពូដើមហ្នឹងទេបានជាចេតកម្មយើងអាត្មានៅទីក្រុងភ្នំពេញនោះទេលោកនៅតាមបណ្ដាខេត្តនោះទេប៉ុន្តែគាត់ថាចឹងញាតិញោមជាពុទ្ធបរិស័ទក្តីទាំងអាត្មាក្តីជាអ្នកកាន់ពុទ្ធសាសនាជាអ្នកគ្រប់ពុទ្ធសាសនាកាលណាបោះសាសនារបស់យើងឯងគេយកតាក់អីចឹងវាអាប់អោនទូថាអាប់អោនទៅលើអ្នកណាអាហ្នឹងពាក្យចាស់លោកពូថាស្អប់ទឹកមាត់ទៅវាទៅលើតាទ្រូងខ្លួនឯងតដែលហ្នឹងហើយវាបានប្រយោជន៍អីញាតិញោមគាត់មើលបានប្រយោជន៍អីបើបុគ្គលហ្នឹងខុសចឹងហើយចឹងទៅនេះហើយគេឲ្យហៅថាចាប់ប្រសាក់បុគ្គលហ្នឹងអីចឹងតើគេនេះមានទោសខាងពុទ្ធសាសនាអីចឹងចាប់ប្រសាក់ចាប់អីចឹងតើហ្នឹងវារួចរាល់ហ្នឹងហើយចាប់ប្រសាក់ចាប់អីទៅគឺទទួលទោសទទួលកំហុសអីចឹងទៅហើយឯងអារឿងចប់ហើយផងចោអីធ្វើឲ្យហៅថាវាប៉ះពាល់ដល់សង្គមឬវាប៉ះញាតិញោមហ្នឹងហើយវាធ្វើឲ្យអំពូដល់សង្គមគេអស់ញាតិញោមហ្នឹងហើយព្រោះតែរឿងអត់ប្រយោជន៍អត់អីអញ្ចឹងវាអត់មានបានអីញាតិញោមហើយយើងគិតមើលថាគួរតែរឿងចឹងចឹងលបីមកប្រទេសហ្នឹងហើយលបីទៅដល់ស្រុកក្រៅទៀតហ្នឹងហើយរឿងឆានពុទ្ធឆានអីហ្នឹងប៉ុន្តែពេលដែលពិខុសងញាតិញោមហ្នឹងហើយពេលដែលពិខុសងធ្វើនៅសេចក្តីល្អចុះជួយវិជារិះចុះជួយវិជាជួយចូលសពអរៈធัวយកមីយកអង្គហ្នឹងហើយយកទៅចែកប្រជាជនដែលទឹកលិចលិចផ្លូវណាហ្នឹងហើយទឹកលិចផ្លូវលិចផ្ទះលិចចំបែងអីស៊ូថាពូព័រមានទាំងអស់ហ្នឹងទៅថតទៅសែទេមានអត់មានឃើញផងញាតិញោមឃើញអញ្ចឹងបានអាត្មាថាសេចក្តីល្អដល់ពេលដែលលោកធ្វើណាស់តែមើលរំលងហ្នឹងហើយណាស់តែមើលរំលងពេលដែលលោកធ្វើខុសអីទាំងទូចាប់ផ្ដើមប្រកាន់ទោសអត់ណាស់សិតតែចេះសិតតែចង់តាមពិតញាតិញោមជាពុទ្ធបរិស័ទរឿងនេះវាសិតតែបើយើងពិចារណាឲ្យមែនតែនទៅមានន័យថាទី1យើងប្រកាន់ច្រើនពេកហ្នឹងហើយប្រកាន់ច្រើនពេកចិត្តតែអានេះអានោះចេះចុះអីចឹងទៅណាហ្នឹងហើយប្រកាន់ច្រើនអារឿងនេះអារឿងនោះអីចឹងប៉ុន្តែសម្រាប់អាត្មាអាត្មាមិនទៅខាងណាខាងណីនោះទេហ្នឹងហើយគឺអាត្មាសង្ឃឹមទៅលើតែពុទ្ធបរិស័ទប្រកចឹងស្រីក្មេងចឹងចាស់នឹងហើយបើគ្មានពុទ្ធបរិស័ទនោះក៏អាត្មាមិនអាចបួសនៅក្នុងពុទ្ធសាសនាបានដែរពួកអីវិខុសសង្ឃឲ្យទៅធ្វើការក្រុមហ៊ុនណាកើតឲ្យទៅធ្វើការរោងចក្រទៅធ្វើការសំណង់ណាកើតមានតែប៉ឹងញាតិញោមអញ្ចឹងបានអាត្មាទាញចក្តីមកវិញចាំបញ្ជាក់ថាអាស្អុយគេឈ្មោះនឹងក៏លឿនដែរយើងធ្វើខុសអីតិចតួចចឹងចាំមើលសម័យយើងបច្ចុប្បន្នចឹងផងគេផុសគេយកទៅសែយកទៅអីនឹងវាអាចប៉ះពាល់ដល់កិត្តិយសយើងហើយវាអាអូណាសង្គមជាតិទាំងមូលទៀតក៏យើងអាចថាបានដែរហើយដូច្នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទត្រូវតែមានការត្រិះរិះពិចារណាឡើងវិញញាតិញោមចូលសម្លឹងមើលនៅប្រទេសថៃទៅហ្នឹងហើយគេក៏ការបពុទ្ធសាសនាដូចដែរបើមានភិក្ខុសង្ឃណាគេធ្វើខុសទៅទីមិនដែរយកមកផុសយកតែដាក់ជាពលមានពលអីចឹងចឹងទេហ្នឹងហើយគេបំបត្តិគេអីហ្នឹងពួកអីគេយល់ថាវិជាពរដ្ឋគេមកប្រទេសគេកាន់ពុទ្ធសាសនាទាំងអស់គ្នាហើយកាលណាបើយើងយកមកដាក់ឡាយ
មកដាក់ឲ្យអោនហ្នឹងវាអាប់អោនហើយយូថាអាប់អោនអាប់អោនអ្នកណាអាប់អោនប្រទេសជាតិខ្លួនឯងហ្នឹងឃើញទេអញ្ចឹងគេអត់ទេហ្នឹងគេអត់មានយកមកអីទេបើសិនតែបុគ្គលនឹងធ្វើខុសគេចាប់បុគ្គលនឹងប្រសាទចាញ់អីចាញ់ទៅគឺរួចរាល់ឡើងមានអីគេគិតទៅលើបុគ្គលគេមិនវាយប្រហារទេប៉ុន្តែណាស់តែញាតិញោមដែលគាត់មានមច្ឆាតថេយល់ខុសមួយចំនួនគាត់ចានតែវាយប្រហារទាំងអស់គាត់ថាអើយគុំទៅជឿឲ្យទៅលោកសង់ចឹងទាំងអស់អញ្ចឹងញាតិញោមញាតិញោមត្រូវចាំថាខោសង់ទាំងសាមណេរក្តីទាំងវិខោក្តីកើតចេញតែពីកូនអ្នកស្រុកដូចគ្នាអញ្ចឹងមានល្អមានអាក្រក់ញាតិញោមមិនមែនអាក្រក់ទាំងអស់ហើយក៏មិនមែនល្អទាំងអស់ដែរបើញាតិញោមនិយាយថាឲ្យតែលោកសង់ទៅប៉ះពាល់ដល់លោកល្អល្អដូចជាមន្ត្រីសង់អីជាដើមពុគុណម្ចាស់បួសយូរយូរឆ្នាំអីជាដើមអញ្ចឹងញាតិញោមហ្នឹងហើយដល់មន្ត្រីសង់កពស់កពស់អីលោកល្អល្អអញ្ចឹងវាប៉ះពាល់ដល់កិត្តិយសគេញាតិញោមហ្នឹងហើយអញ្ចឹងញោមត្រូវគិតថាមានសំបីតាបរិស័ទក៏ចឹងដែរហ្នឹងហើយបរិស័ទក៏ចឹងដែរមិនមែនបរិស័ទទាំងអស់គ្នានឹងល្អទាំងអស់គ្នានោះទេគឺមានអ្នកល្អមានអ្នកអាក្រក់ដូចតែគ្នាដែរហ្នឹងណាញាតិញោមញាតិញោមត្រូវពិចារណាចឹងអញ្ចឹងបានគេគិតថាគោលណាធ្វើចឹងគេមិនវាយប្រហារបពុទេគេសំដៅទៅលើបុគ្គលគេថាបើបុគ្គលណាប្រព្រឹត្តខុសបុគ្គលនឹងអ្នកទទួលរងនឹងច្បាប់ទៅអាហ្នឹងគឺចប់គ្នាដូចជាយើងច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងបើបុគ្គលណាប្រព្រឹត្តល្មើសនៅច្បាប់បុគ្គលគោលនឹងគឺទទួលនឹងច្បាប់ហ្នឹងហើយហ្នឹងហើយទទួលរងនឹងច្បាប់ហ្នឹងហើយមានច្បាប់គេចាត់ចែងដាក់អីដាក់គុកដាក់ពន្ធនាគារឬមួយក៏ផាកវិន័យអីផ្សេងៗតាមច្បាប់គេចាត់ចែងហ្នឹងទៅអាហ្នឹងគេគិតទៅលើបុគ្គលចឹងគេមិនវាយប្រហារថាទាំងអស់ពីពួកអីយើងបើតាមនេះទៅណាស់តែច្រើនយកអាទម្លាប់ចាស់យកទម្លាប់ចាស់មកប្រើអាទម្លាប់ចាស់ហ្នឹងគឺថាម៉េចគេថាត្រីឲ្យត្រីត្រីនៅក្នុងទ្រុងឲ្យតែស្អុយមួយស្អុយទាំងអស់ហើយណាវាចឹងហ្នឹងញាតិញោមឯងត្រង់ថាស្អុយមួយស្អុយទាំងអស់កុំឲ្យចឹងណាញាតិញោមបើយើងដឹងថាត្រីនៅក្នុងត្រង់វាស្អុយហើយយើងស្រង់ហ្នឹងហើយស្រង់តាអាត្រីស្អុយនឹងយកមកចាញ់មកអាគេក្រោយមានស្អុយអីវាអាហ្នឹងមកពីយើងមិនឆ្លាតយើងចេះថាវាយប្រហាររីពិចារណាអត់មានការសិក្សារៀនសូត្រឲ្យច្បាស់លាស់ពីបញ្ហាហ្នឹងណាញាតិញោមហ្នឹងហើយហើយអញ្ចឹងអាភិបនិយាយមកនេះសង្ឃឹមថាញាតិញោមនឹងយល់ហ្នឹងហើយពីអារម្មណ៍របស់អាហ្នឹងហើយនឹងយល់ញាតិញោមណាហ្នឹងហើយចង្ងាកមករកនៅគោលធម៌យើងវិញដែលហៅថាមានកតញ្ញូមានកេរឈ្មោះល្បីល្បាញខ្ជោខ្ជានឹងដោយអាត្មាបានបកស្រាយមិនអញ្ចឹងអាចំណុចទី3ហ្នឹងហ្នឹងហើយអាយើងធ្វើល្អប្រព្រឹត្តល្អហ្នឹងក៏អាចប្រដាស់ហ្នឹងក៏ល្បីដែរប៉ុន្តែគួរណាស់ថាយើងធ្វើល្អមកមកគេមិនសូវមើលឃើញទេគេច្រើនតែមើលឃើញពីអាទាំងធ្វើអាក្រក់របស់យើងហ្នឹងអំពើល្អយើងធ្វើធំប្រប៉ុនមេឃប្រប៉ុនដីប្រប៉ុនភ្នំគេមើលមិនសូវឃើញប៉ុន្តែអាបើយើងទួចមួយណាយើងធ្វើទួចមួយគេមើលឃើញធំយើងមេឃយើងភ្នំទៀតហើយវាលោកអំបាននៅសេចក្តីល្អដែលយើងធ្លាប់ធ្វើពីមុននឹងទៀតអាហ្នឹងចឹងមនុស្សយើងគឺចឹងឯងអញ្ចឹងកុំឲ្យមានញាតិញោមពុទ្ធបរិស័ទមានមច្ឆាតថេការយល់ឃើញខុសឬក៏មានអ្នកកាត់ទុតិយហ្នឹងហើយអញ្ចឹងប៉ុណ្ណេះទៅចុះត្រង់ចំណុចទី3អាត្រង់កន្លែងថាធ្វើឲ្យគេឈ្មោះល្បីល្បាញខ្ជោខ្ជាដោយការសាងនៅសេចក្តីល្អសាងនៅសុចរិតធម៌មានកាយមានវាចាចិត្តហ្នឹងសង្ឃឹមថាញាតិញោមទាំងទីក្រុងភ្នំពេញក្តីទាំងញាតិញោមនៅតាមបណ្ដាខេត្តក្តីនឹងបានយល់ហើយអញ្ចឹងចូលមកដល់ចំណុចទី4ហ្នឹងហើយចំណុចទី4ហៅថាអសមូលហង្កាលង្ការោតអសមូលហង្ណាអសមូលហោកាលង្ការោតហ្នឹងពេលដែលយើងស្លាប់ទៅពេលដែលយើងចិត្តស្លាប់ហ្នឹងហើយពេលដែលយើងចិត្តស្លាប់ហ្នឹងមិនវង្វេងស្មារតីទេអញ្ចឹងអានិសង្ឃដែលញាតិញោមជាពុទ្ធបរិ
សាស្ត្រសុចរិតមានកាយសុចរិតវចីសុចរិតមនោសុចរិតការប្រព្រឹត្តល្អដោយកាយការប្រព្រឹត្តល្អដោយវាចាការប្រព្រឹត្តល្អដោយចិត្តនេះពេលដែលអានិសង្ឃត្រង់ចំណុចទី4ហ្នឹងគឺអាតាមមូលហោការឡើងការោតៈហ្នឹងពេលដែលញាតញោមចិត្តនឹងស្លាប់ចិត្តនឹងវែងស្មារតីញាតញោមនោះទេអត់បង្វែងស្មារតីទេគឺស្មារតីរបស់ញាតញោមហ្នឹងតាំងនៅក្នុងសតិនៅក្នុងសម្បជញ្ញៈហ្នឹងហើយសតិសម្បជញ្ញៈហ្នឹងហើយហើយសតិសម្បជញ្ញៈហ្នឹងអាទាំងពីរហ្នឹងវាដែលជាស្នងហ្នឹងហើយសម្បជញ្ញៈសេចក្តីដឹងខ្លួនសតិសេចក្តីរលឹកអញ្ចឹងសម្បជញ្ញៈវាចងសតិយើងនឹងដូចជាស្នងចងខ្សែអញ្ចឹងវាមិនឲ្យតាឆ្ងាយទេហើយចងហ្នឹងគឺចងចង់និយាយថាឲ្យចិត្តរបស់យើងឧទាហរណ៍ថាបើជាអ្នកមានសិលជាអ្នករក្សាសិល5ក្តីសិល8ក្តីឲ្យយើងសតិនឹងសម្បជញ្ញៈរបស់យើងហ្នឹងគឺនៅតែនឹករលឹកឃើញនៅតែភ្ញាក់ខ្លួនឃើញនៅតែសិលនៅតែកុសលរបស់យើងនឹងមិនឲ្យសតិមិនឲ្យសម្បជញ្ញៈរបស់យើងនឹងវាទាញវាងាករេទៅរកនៅអកុសលធម៌នោះទេញាតិញោមហ្នឹងហើយអញ្ចឹងសតិនឹងសម្បជញ្ញៈហ្នឹងគឺវាជាស្នងសម្រាប់ចងចិត្តរបស់យើងឲ្យនៅក្នុងកុសលធម៌គឺជាធម៌ហើយញាតិញោមដឹងស្រាប់ហើយមនុស្សយើងពេលដែលយើងរៀបស្លាប់ញាតិញោមមើលហ្នឹងអាត្មាទៅសោតកែវវដាចាស់ចាស់អីហ្នឹងអាត្មាឃើញទួលភ្នែកញយាញាតិញោមហ្នឹងហើយនៅតាមខេត្តបាត់អីកាលអាត្មាតំពូដបងអីនៅខេត្តព្រៃវែងហ្នឹងពួកអាត្មានៅខេត្តព្រៃវែងញាតិញោមហ្នឹងហើយអាត្មាទៅបូដបងអីហ្នឹងទៅសោតធွာសោតអីហ្នឹងទៅពេលដល់គាត់រៀបស្លាប់អីចឹងទៅអាត្មាឃើញដូចជាវេទនាណាស់ញាតិញោមហ្នឹងហើយខ្លះទៅមានសៃផងមានការបរះដល់នាលផងអើយហ្នឹងហើយស្រែកឲ្យកូនឲ្យចៅជួយហ្នឹងហើយខ្លះទៅពេលដែលរៀបដៃខ្ចោលអញ្ចឹងមានស្រែកដូចគោក៏មានស្រែកទួលដៃខ្ចោលក៏មានណាញាតិញោមអញ្ចឹងមានន័យថាមនុស្សយើងអាចមានហៅថាកម្ម3ហ្នឹងហើយហៅថានិមិត្ត3ឲ្យយើងឃើញទី1កម្មទី2ទី1កម្មទី2កម្មនិមិត្តទី3សុខនិមិត្តហ្នឹងថាពីកម្មហ្នឹងគឺទង្វើទាំងឡាយទាំងពូណាដែលយើងធ្លាប់ធ្វើកាលពីក្មេងកាលពីនៅកំឡោះដូចជាយើងសម្លាប់យើងទៅហៅថាសម្លាប់ជ្រូកសម្លាប់គោអីជាដើមដូចជាគោឃាតកៈអីជាដើមញាតិញោមឃើញទេហ្នឹងហើយអាតណ្ដាតគោយកមកលក់យកមកបរិភោគពេលដែលខ្លួនឯងស្ងាត់ស្រែកគុណហើយអញ្ចឹងយ៉ាងណាមិញពេលដែលមនុស្សយើងរៀបស្លាប់អាកម្មហ្នឹងវាចេញមកហើយហើយយើងនៅពីក្មេងធ្លាប់កាត់ធ្លាប់ចាក់សัตว์អីមកវាធ្វើឲ្យយើងលើកដៃលើកជើងញាតិញោមមួយចំនួនដឹងហើយព្រោះអាត្មាចាស់ខ្លះទៅគាត់ពេលដែលរៀបស្លាប់អីចឹងឃើញលើកដៃលើកជើងអាហ្នឹងមានថាកម្មកម្មវាឲ្យយើងហ្នឹងហើយកម្មហើយដល់ពេលមួយវាកម្មវាឲ្យយើងឃើញចឹងដល់ពេលមួយទៀតកម្មនិមិត្តហ្នឹងហើយកម្មនិមិត្តហ្នឹងគឺវានិមិត្តឲ្យយើងឃើញនៅអំពើអាក្រក់បើយើងធ្លាប់ធ្វើអំពើអាក្រក់វាឲ្យយើងឃើញដូចជាយើងកំពុងអង្គុយមើលទូរទស្សន៍ឬមើលវីដេអូចឹងឃើញកាប់គោចាក់ជ្រូកសម្លាប់មួនសម្លាប់ទីអីឃើញនឹងស្រស់ស្រស់អញ្ចឹងហើយកាលណាបើយើងឃើញនឹងស្រស់ស្រស់អញ្ចឹងដូចតែអញ្ចឹងទៅចាប់ផ្ដើមស្រែកហ្នឹងហើយស្រែកអូយឲ្យកូនឲ្យចៅជួយអញ្ចឹងបានអាត្មាឃើញរៀបស្លាប់រៀបអីទៅមានមនុស្សខ្លះគាត់ស្រែកគាត់អីអញ្ចឹងអាហ្នឹងមានន័យថាកម្មនិមិត្តឲ្យយើងឃើញហើយណាញាតិញោមហើយទី3នោះហៅថាកតិហ្នឹងហើយអានិមិត្តហ្នឹងគឺឲ្យយើងទៅចាប់បដិសន្ធិជាថ្មីទៀតហ្នឹងហើយអញ្ចឹងដល់ពេលដែលផុតពីកម្មនិមិត្តហើយគឺកតៃនិមិត្តហ្នឹងគឺដូចជាដង្កូវអញ្ចឹងហ្នឹងហើយដូចជាដង្កូវវាមកខាងទៅមកខាងទៀតញាតិញោមដែលឃើញដង្កូវបាក់ខ្នងណាញោមហ្នឹងហើយដង្កូវបាក់ខ្នងគេដែលវាមុននឹងឈានជំហានខ្លួនវាទៅមួយទៀតវា
វាអាចជំហានក្រោយនឹងវាដាក់តាំងនឹងហើយវាដាក់តាំងឬក៏វាបាត់ទៅជាប់ហើយបានវារេទៅយ៉ាងណាមិញជីវិតរបស់មនុស្សយើងចឹងពេលដែលយើងនិម្មិតឃើញជាសេចក្តីល្អក្តីជាសេចក្តីអាក្រក់ក្តីពេលដែលយើងស្លាប់ទៅបើយើងនិម្មិតឃើញជាសេចក្តីល្អសេចក្តីបុណ្យកុសលរបស់យើងដែលធ្លាប់ធ្វើនឹងគឺយើងទៅកើតនៅសេចក្តីល្អប៉ុន្តែពេលដែលយើងកតេនិម្មិតនឹងឲ្យនិម្មិតឲ្យយើងឃើញនៅសេចក្តីអាក្រក់ដោយជាការកាប់សម្លាប់សត្វអីជាដើមអញ្ចឹងពេលដែលយើងស្លាប់ទៅវាទាញឲ្យយើងទៅរកនឹងអបាយភូមិទាំង4មានប្រេតនរកដេរច្ឆាសូរកាយអីជាដើមអញ្ចឹងអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទដឹងហើយហ្នឹងហើយកុំឲ្យវាមានជួបនៅបញ្ហាទាំងឡាយទាំងពូនឹងកើតឡើងចំពោះខ្លួនចំពោះចិត្តរបស់ញាតិញោមពេលដែលយើងចាស់ទៅឬក៏ពេលដែលយើងទីបនឹងស្លាប់ហ្នឹងហើយអាហ្នឹងត្រង់ចំណុចទី4ហ្នឹងគឺអាសម្មូលហង្សអាសាមូលហោការឡាងការោតៈហ្នឹងគឺមិនឲ្យញាតិញោមនឹងឯងវង្វេងហ្នឹងហើយវង្វេងស្មារតីហ្នឹងហើយវង្វេងវង្វាន់ស្មារតីពេលដែលរៀបស្លាប់ហើយមនុស្សយើងវាសំខាន់ស្មារតីរឿងសតិរឿងអារម្មណ៍ពេលដែលស្លាប់ហ្នឹងព្រោះអីកាលណាបើសតិអារម្មណ៍របស់យើងវាមិនមូលវាមិនតាំងនៅក្នុងធម៌ហើយយើងស្លាប់ទៅវាអាចទាញឲ្យយើងទៅកើតនៅជាប្រែតជាអីដោយសារតែរឿងអារម្មណ៍ដោយសារតែរឿងអារម្មណ៍ហ្នឹងអញ្ចឹងបានណាមនុស្សចាស់មនុស្សឈឺរៀបនឹងស្លាប់គេមួនសង់ទៅសោតមួនសោតអីហ្នឹងមិនមែនឲ្យសោតឲ្យបកគោនឹងរស់ទេគឺសោតដើម្បីឲ្យសតិអារម្មណ៍របស់អ្នកឈឺហ្នឹងគឺឲ្យគិតលើខ្លួនមានន័យថាបើមានពុកមានម្ដាយឈឺធ្ងន់អីចឹងវិខខសង់ទៅសោតកែវដាកែវអីចឹងទៅមិនសោតហ្នឹងគឺមិនសោតចង់ឲ្យជាទេបើមនុស្សនឹងត្រូវស្លាប់គឺស្លាប់ហើយប៉ុន្តែគណថាស្លាប់ចុះប៉ុន្តែមនុស្សអ្នកឈឺនឹងបានអាចជួបតាមលទ្ធផលធ្វើឲ្យអារម្មណ៍គាត់វាល្អណែកាលណាបើអារម្មណ៍គាត់ល្អអារម្មណ៍គាត់ដិតដាមជាប់នៅក្នុងធម៌ពេលដែលគាត់ស្លាប់ទៅអាចទៅកើតទេវតាពោះរឿងអារម្មណ៍ហ្នឹងវាតាក់តងតាំងពីសម័យព្រះដូចជានៅក្នុងសម័យពុទ្ធកាលមានចោល500នាក់ហ្នឹងហើយចោល500នាក់ទៅលួចទៅប្លន់គេហ្នឹងហើយចោល500នាក់ទៅលួចទៅប្លន់គេទៅពេលអញ្ចឹងទៅគេបានយកពេលអញ្ចឹងមូកលៀនអណិតពេកទៅឲ្យសល់ហ្នឹងហើយសុំគេអាដឹងឲ្យសិលចៅហ្នឹងសិនចាំសម្លាប់អញ្ចឹងឲ្យសិលអីទៅដល់ពេលឲ្យសិលអីចាប់អញ្ចឹងទៅចៅហ្នឹងអារម្មណ៍របស់គាត់នៅជាប់ដិតដាមនៅក្នុងសិលនេះដែលអញ្ចឹងអារម្មណ៍របស់គាត់ដិតដាមជាប់នៅក្នុងសិលពេលដែលស្លាប់ពេលចៅហ្នឹងទៅទៅកើតជាទេវតាទាំង500នាក់អីចឹងទៅអញ្ចឹងមានញាតិញោមមួយចំនួនឆ្ងល់ថាធ្វើចៅលួចតែប្លន់គេមកយកឲ្យស្លាប់ទៅទៅកើតជាទេវតាតាមប៉ុតវាទៅនឹងអារម្មណ៍របស់យើងពេលដែលយើងរៀបស្លាប់បើយើងនឹកឃើញតែអំពើបុណ្យអំពើកុសលហ្នឹងគឺពេលដែលយើងស្លាប់ទៅគឺយើងអាចទៅទទួលនៅផលបុណ្យកុសលហ្នឹងហើយពេលដែលអស់បុណ្យអស់កុសលហ្នឹងគឺយើងធ្លាក់មកកើតមនុស្សដែរហ្នឹងហើយគឺគាត់ថាយើងទៅសោយនៅបុណ្យយើងសិនតើពេលដែលអស់បុណ្យហ្នឹងគឺកើតមកជាសត្វមកកើតមកជាអីផ្សេងផ្សេងទៅអាហ្នឹងអញ្ចឹងញាតិញោមហ្នឹងហើយហើយអញ្ចឹងនេះត្រង់ចំណុចទី4នេះសង្ឃឹមថាញាតិញោមបរិស័ទនឹងបានដឹងបានណែទៅគឺគីដល់ម៉ោងណាស់ហើយដែរអញ្ចឹងនឹងចូលដល់មួយចំណុចទៀតចង់ចំណុចទី5ចូលទី5លោកឲ្យឈ្មោះថាកាយសៈភេទៈបរមណាសកតੰលោកੰឧបបច្ចតេហ្នឹងហើយកាយសៈភេទៈបរមណាបរមណាសកតੰលោកੰឧបបច្ចតេហ្នឹងពេលដែលបុគ្គលនឹងស្លាប់ឬក៏ធ្វើការលក្ខរិយាពីមនុស្សលោកយើងទៅនឹងរមែងបានទៅកើតជាទេវតាណាញាតិញោមពុទ្ធបរិស័ទនឹងអានិសង្ឃសុចរិតទាំង5ហ្នឹងដែលអាត្មាបានបកស្រាយមិញហ្នឹងនឹងត្រង់ចំណុចទី5ហ្នឹងគឺកាយសៈភេទៈបរមណាសកតੰលោកੰឧបបច្ចតេពេលដែលបុគ្គលនឹងឯងឲ្យកាយដោយវិចារនឹងចិត្តពេលដែលបុគ្គលនឹងស្លាប់ទៅ
រមែងទៅកើតជាទេវតាណាញាតិញោមជាពុទ្ធបរិស័ទត្រូវចាំអញ្ចឹងណាអញ្ចឹងញាតិញោមចាំហើយណាហ្នឹងហើយអានិសង្ឃនៃការប្រព្រឹត្តល្អដោយសុចរិតហ្នឹងគឺមានប្រាញ់ណាញាតិញោមហ្នឹងអានិសង្ឃរបស់សុចរិតហ្នឹងហើយត្រង់ឲ្យចំណុចទី5ហ្នឹងក៏សំខាន់ដែរញាតិញោមហ្នឹងហើយពេលដែលយើងទម្លាយកាយពីមនុស្សលោកអីហ្នឹងទៅរមែងបានទៅកើតជាទេវតាហើយយើងទៅកើតជាទេវតាគឺបានប្រព្រឹត្តនៅសុចរិតដែរហ្នឹងហើយប្រព្រឹត្តល្អដោយកាយប្រព្រឹត្តល្អដោយវាចាចាប់ដែរបានទៅកើតទៅជាទេវតាបានហើយបើមិនប្រព្រឹត្តល្អដោយកាយអសុចរិតបច្ច័យសុចរិតនោះសុចរិតទេมันអាចទៅកើតជាទេវតាហ្នឹងហើយព្រោះអីផលបុណ្យកុសលទាំងឡាយទាំងពួងដូចជាពពុទេវតាទាំងឡាយទាំងពួងបានទៅកើតនៅក្នុងឋានតោសិតនិមាអីតាវតੰងអីជាដើមមិនមែនគ្មានបុណ្យគ្មានកុសលអីចេះតែកើតកើតនោះទេទោះតែមានទានមានសាលមានកុសលនៅក្នុងខ្លួនបានអាចកើតទៅជាទេវតាបានមិនមែនបុគ្គលឯងដើរប្រព្រឹត្តតែអំពើអនាចារដើរប្រព្រឹត្តតែអំពើខុសដើរប្រព្រឹត្តតែអំពើអកុសលហើយកើតទៅជាទេវតាដែរនោះទេគឺអត់ទេទោះតែមានសាលមានភាវនានៅក្នុងខ្លួនណាញាតិញោមបានអាចកើតទៅជាទេវតាបានអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទអាត្មាភាពព្រះភិក្ខុវិរិយៈធម្មោបើសួតអាត្មាបានបកស្រាយពីអានិសង្ឃសុចរិតមាន5ប៉ុណ្ណេះសង្ឃឹមថាញាតិញោមជាពុទ្ធបរិស័ទហ្នឹងហើយទាំងក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសញាតិញោមដែលកំពុងតែតាមដានមើលការឡាយរបស់អាត្មាអីជាដើមនិងញាតិញោមដែលកំពុងតែស្ដាប់ហ្នឹងហើយស្ដាប់នៅតាមបុស្សវិទ្យុនៅតាមគេហដ្ឋានក្ដីនិងញាតិញោមនៅតាមបណ្ដាខេត្តមួយចំនួនដែរសង្ឃឹមថាញាតិញោមបានហើយយកទៅត្រេះរិះគិតពិចារណាដោយកុសលចិត្តរបស់ញាតិញោមទៅចោះហ្នឹងហើយកន្លែងណាដែលញាតិញោមគិតពិចារណាទៅល្អវាមានផលប្រយោជន៍សម្រាប់ចិត្តគំនិតនិងសម្រាប់ការបរិបត្តិការអនុវត្តរបស់ញាតិញោមដែលយកទៅគោរពយកទៅបរិបត្តិតាមនោះញាតិញោមជ្រើសរើសយកទៅគោរពនិងបរិបត្តិតាមទៅចោះហើយបើញាតិញោមពុទ្ធបរិស័ទគិតថាវាមិនត្រូវវាមិនស័ក្តិសមចំពោះញាតិញោមដែលយកទៅបរិបត្តិយកទៅគោរពញាតិញោមបោះចោលហ្នឹងហើយយកតាមកន្លែងណាល្អល្អបានហើយកន្លែងណាអាក្រក់អាក្រក់ហ្នឹងកុំយកហើយញាតិញោមហ្នឹងព្រះសម្មាសម្ពុទ្ធក៏ដូចជាសាសនារបស់ព្រះសមណគោតមព្រះអង្គអត់មានតែបខិតអត់មានតែបខំចំពោះបុគ្គលណាមួយឲ្យបុគ្គលនឹងឯងត្រូវតែមកចូលគោរពព្រះពុទ្ធសាសនាទេគឺព្រះអង្គមិនបានជំរុញបខំដែរប៉ុន្តែគួរដល់ព្រះអង្គពង្យល់ហ្នឹងហើយពង្យល់មនុស្សឲ្យយល់ពេលដែលមនុស្សយល់ហើយមនុស្សនឹងឯងយកទៅត្រេះរិះគិតហ្នឹងហើយពេលដែលមនុស្សយកទៅត្រេះរិះគិតឃើញថាល្អឃើញថាអាក្រក់ឲ្យហើយទៅបោះចោលអាក្រក់នឹងចេញយកល្អមកគោរពបរិបត្តិតាមណាញាតិញោមជាពុទ្ធបរិស័ទដូច្នេះឃើញថាពេលវេលានេះនឹងគីដល់ម៉ោងទៅហើយញាតិញោមគឺម៉ោង 12:55 នាទីទៅហើយអញ្ចឹងខ្ញុំបកណាអាត្មាភាពពិខោវិរិយៈធម្មពុសួតដែលបកស្រាយខ្ញុំទីតាំងសុចរិតមានប្រមាណ5ប៉ុណ្ណេះនឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទបានស្ដាប់ដឹងស្ដាប់យល់គ្រប់គ្រប់គ្នានឹងមុនបញ្ចប់នៅពេលនេះអាត្មាភាពសូមលើកបុណ្យលើកកុសលដែលកើតអំពីទឹកចិត្តទឹកបតីរបស់ញាតិញោមដែលតាមដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានៅក្នុងធម៌សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងញាតិញោមនៅក្នុងទីក្រុងភ្នំពេញក្តីទាំងញាតិញោមនៅតាមបណ្ដាខេត្តក្តីទាំងញាតិញោមដែលកំពុងតែតាមដានស្ដាប់នៅវិទ្យុនេះក្តីសូមឲ្យបានសម្រេចនៅពុទ្ធពរ4គឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្ស
សម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វាននៅក្នុងវេលាគ្រាអាកាសនេះខ្ញុំប្រកាសអាត្មាភាពភិក្ខុវិរិយៈធម្មបើសូមចម្រើនពោលីអរគុណច្រើនជំរាបពោលីញាតិញោម